ចែទឹកពោមួយមកចែ ចឹងអូហើយលក់អស់ចោះ នៅទាំងអស់នៅគ្រប់យ៉ាង អូ អូចៅអើចៅបើថ្ងៃក្រោយចៅអីចង់ផឹកចឹងតែបើធូងផឹក3នាក់តាមកកុំផឹកម្ដងម្នាក់មួយធូងនឹងប្រយ័ត្នងាប់បបបបតាទឹកអំពៅអូនក្លេវអូនក្លែវផ្អែមត្រជាក់ដល់បេះដូងអឺអាចឈួតមកគេដាក់តកមកត្រជាក់ឯចុះតែឯងមានយល់អីបន្តិចសោះហ្មងទេអឺអាចយល់ហើយតែឯងនេះអត់យល់ត្រជាក់ពួកដាក់តកឯងភ្លឺទេ តើបងគិតលុយអីខ្ញុំញ៉ាំទៅមុខទៀត អូនណាបងសុំជពាក់សិនណាស្អែកសងអឺអត់ទឹកពោបធុបានមនេះ មួយធុងហ្នឹង30000តា អាសានហែផឹកទឹកពោម្ដងបធុ30000អឺតាខ្ញុំផឹកទឹកពោមួយធុង30000មែនតែតែឯងធាក់ទឹកពោមួយធុង30000ចោលអត់ស្ដាយអូពោះតែស្ដាយបើធាក់ចោលអូពួកអាក្បាច់អីផឹកទឹកពោសិនមួយធុង30000តោះធាក់វិញអូយអឺអូមកអូយអូនឯងបងទៅវិញហើយ បងសាន់ធុង អូអូតាតាធុងតាធុងអូនក្លេវស្អែកបងឲ្យតាបងលក់ជ្រូកមួយធុងហើយចូលស្ដីអូន អឺ អាឡូអូននេះបងចាំអូននៅសេងគុំណែមកមកលក់ជុំនេះនេះមកមានបញ្ហាអីអូនអត់មានបញ្ហាអីផងបងអើបើអញ្ចឹងល្អហើយធ្វើស្អីមួយឲ្យចេះសម្រួលគ្នាកុំវាយគ្នា បងស្អប់អាណាផ្កែវាយគ្នាណាបាទបងហេចុះបងមកវិញណាបងមកវាវាយគ្នាអូនដាបង យើងគួរតែរួបរួមគ្នា ប្រយុទ្ធប្រឆាំងនឹងជំងឺអេដហេមិនចឹងបងព្រោះអីបងកើតអេដអឺអឺហើយចុះបងមួយក្រោយកើតអីបងអូអានេះឆ្កែជិះម៉ូតូបុកឆ្កែជិះម៉ូតូបុកមិនបងវាជូននោមហើយឆែម៉ូតូចោលឆ្កែវាជន់ឆ្កលអេបានហោះបុកវាចឹងណាអឺហើយចុះលោគាត់ម៉ែបងមានអីគាត់សន្លប់ចឹងណាហើយតែឆ្កែបាក់ថ្មិញខ្ទេចហើយ បើអញ្ចឹងអាណិតឆ្កែបងបាក់ថ្មិញខ្ទេចហើយនិយាយចឹងគាត់អន់ចិត្តងាប់អានេះហើយបើមិនដឹងរឿងដូចឆ្កែបើអូនណានេះក៏ពូចងំច្រឡំតបានឹងអាចពេទ្យមានអញ្ចឹងដែរណោះអីយ៉ាមកហើយចែទាំងពោមួយមកចែ ចឹងអូហើយលក់អស់ចោះ នៅទាំងអស់នៅគ្រប់យ៉ាង អូបើចឹងចាញ់ខ្ញុំអីខ្ញុំលក់អស់មួយធុងពេត្រូអី វាមិនដែលអូនណាផឹកទឹកអំពៅមួយធុងពេត្រូផឹកមិនអស់អូនេះមក បងឯងឆាប់ចូលដណ្ដឹងអូនមកព្រោះអីអូនខ្លាចថាឲ្យបងឯងចូលស្ដីដណ្ដឹងម៉ែអូនមុនបើឪយកម៉ែកូនយកកូនអត់កើតទេ ថាម៉េចអូបងញ៉ែម៉ែណៃ ហ្នឹងហើយឪបងឯងមកលួចមើលម៉ែខ្ញុំរាល់ថ្ងៃហ្នឹង អញ្ចឹងអាតាបានអូបងប្រាប់ថាខំប្រឹងរលុយយកទិញឡាននៅឌឺមេម៉ាយម្នាក់ អឺបើចឹងបងឯងកុំតន់ឲ្យឪបងឯងទិញឡានណាម៉ែខ្ញុំមកលុយណាតែអាណាមានឡានណាគាត់យកហ្នឹងហើយ អាទុំ